បាទសូមគោរពនិងជម្រាបសួរទៅដល់ពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានព័ត៌មានតាមសង្គម YouTube ទាំងអស់គ្នានៅខណៈពេលនេះដែរខ្ញុំបាទមានព័ត៌មានមួយចង់ចែកជូនបងប្អូនទស្សនាកំសាន្តដែលមានចំណងជើងថាបាទគេផ្អើលឯងសម្ពោធខ្សែភាពយន្តថ្មី Mario ជិះសេះពេញទីក្រុងធ្វើដូចជាមនុស្សឆ្លងភពបាទមើលនឹងបងប្អូនចូលទៅទស្សនាបន្តសូមបងប្អូនជួយចុច Subscribe Like និង Share ដើម្បីទទួលបានព័ត៌មានថ្មីថ្មីពី Channel របស់ខ្ញុំបាទថៃក្រោយបាត់មុខពីខ្សែភាពយន្តអស់រយៈពេលជិត3ឆ្នាំពេលនេះតារាសម្ដែងប្រុសខ្ពស់សង្ហា Mario Mora បានត្រឡប់មកវិញហើយជាមួយនឹងខ្សែភាពយន្តថ្មីមានចំណងជើងថា Kun Pan Began ដែលត្រៀមនឹងចាក់ផ្សាយនៅគ្រប់រោងភាពយន្តទូទាំងប្រទេសថៃនៅថ្ងៃទី10ខែតុលាខាងមុខនេះជាក់ស្ដែងកាលពីថ្ងៃទី29សីហាម្សិលមិញ Mario បានចូលរួមក្នុងពិធីសម្ពោធរឿងនេះជាផ្លូវការទៀតសោតដោយរឿងនេះជាប្រភេទរឿងបុរាណដូច្នេះតារាដែលចូលរួមទាំងអស់ត្រូវតែងខ្លួនបែបបុរាណតាមតួអង្គរបស់ខ្លួននីមួយនីមួយលើពីនេះអ្វីដែលគួរឲ្យចាប់អារម្មណ៍បំផុតនោះគឺថាកំឡោះសង្ហាលោក Mario បានបង្ហាញពីការជិះសេះនៅតាមដងផ្លូវដែលធ្វើឲ្យគ្រប់គ្នាមានការភ្ញាក់ផ្អើលតែម្ដងយ៉ាងណាមិញទោះបីជាពេលនេះឃើញថាតារាប្រុសវ័យ30ឆ្នាំរូបនេះជិះសេះបានយ៉ាងល្អដោយអ្នកស្ទាត់ជំនាញក៏ពិតមែនប៉ុន្តែ Mario បានបង្ហាប់ឲ្យដឹងថាខណៈពេលដែលកំពុងថតរឿងនៅថ្ងៃដំបូងគឺលោកបានធ្លាក់ពីលើសេះរហូតដល់ថ្លោះកដៃទៀតផងបន្ទាប់ពីនោះមកលោកក៏មានការប្រុងប្រយ័ត្នជាងមុនរាល់ពេលដែលមានឆាកថតជាមួយសេះជាមួយគ្នានេះដែរលោក Mario បានបន្ថែមថាលោកចង់ឲ្យអ្នកគ្រប់គ្នាទៅទស្សនាខ្សែភាពយន្តមួយនេះហើយធានាថាល្អមើលជក់ចិត្តដិតអារម្មណ៍តែម្ដងបាទសម្រាប់អត្ថបទព័ត៌មាននេះគឺមានតែប៉ុណ្្នឹងសូមអរគុណនិងសូមគោរពលា